គឺថាដោយសារយើងនឹងញ៉ាំគេថាខ្វះជាតិសរសៃជាតិបន្លែកាលណាលីមូកយើងនឹងឌៀនធ្វើឲ្យអាសារជាតិហ្នឹងវានៅក្នុងនឹងច្រើនវាប៉ះទង្គិចយូរទៅវាមិនងាយបានចេញមកក្រៅដូច្នេះវាអាចនឹងធ្វើឲ្យបើសិនជាយើងមានផូលីបនៅក្នុងពោះវៀនយើងទៀតវាកាន់តែងាយជ្រាបចូលទៅអាតាមភ្នាសនៃពោះវៀនធំយើងហ្នឹងណាយើងហ្នឹងមានជំងឺរ៉ាំរ៉ៃច្រើននៅផ្លូវពោះវៀនធំរបស់យើងហ្នឹងណាមានជំងឺរ៉ាំរ៉ៃច្រើនកាលណាជំងឺរ៉ាំរ៉ៃហ្នឹងមានដូចជាការរាគមួលឬក៏ការដែលរលាកពោះវៀនធំរ៉ាំរ៉ៃអាហ្នឹងក៏បណ្ដាលឲ្យខ្លាចទៅជាជំងឺមហារីកហ្នឹងដែរយើងញ៉ាំញឹកអាប្រូសេសហ្វូដវាច្រើនពេកមួយថ្ងៃមួយថ្ងៃជាពិសេសប្រូសេសហ្វូដយើងនិយាយលើកចំហន់តិចទៅចោលដូចសាឡាមីឬយ៉ាងបេកឃុនអីហ្នឹងវាដាក់អាជាតិមួយយ៉ាងកាល់សូដៀមណៃត្រៃហ្នឹងណាអាជាតិហ្នឹងគឺទុកបានជាតិអំបិលទុកបានយូរគឺថាមានតែវិធីយើងតាមដានសុខភាពរបស់យើងឲ្យវាជាប្រចាំល្ងាចនេះយើងនិយាយអំពីមហារីកពោះវៀនធំហើយសូមបងឬប្អូនលីពេញតែអាចជួយបកស្រាយទៅអ្វីទៅមហារីកពូវិនធំសូមជួយបញ្យល់បងប្អូនឲ្យបានដឹងហើយឲ្យចេះរៀបចំកាត់ចេះយល់ដឹងពីជំងឺនឹងតែម្ដងបាទសូមជួយបាទអានេះខ្ញុំខ្ញុំជម្រាបទូទៅតែចាំពូលីពេញតែជួយបន្ថែមបាទបាទបាទមហារីកពូវិនធំនេះវាតាមស្ថិតិនៅប្រទេសអូស្ត្រាលីមាន 50% ជាអ្នកដែលមានមិនមែនមហារីកនៅឡើយទេគេហៅអ្នកដែលក្នុងពូវិនធំពេលយើងទៅឆ្លោះទៅវាមានដុសមួយយ៉ាងមួយទៅ polyp ស្គមៃគេម្នាក់ស្គមៃគេប្រាប់ខ្ញុំថាដុសសិតនៅនឹងពវៀនធំប៉ុន្មានផ្លាក់ផ្សិតយើងនេះទេណាគាត់តាំងពីវាដុះផ្លែដូចវារៀងដូចផ្សិតផ្សិតរៀងដូចផ្សិតបាទនិយាយយ៉ាងហ្នឹងគេហៅ polyp ស្រុកនេះខ្ញុំចេះប្រាប់ polyp មួយចាំតែតែងតែប្រាប់បងប្អូនយើងថា polyp ផ្សិតហ្នឹងវាតែងតែដុះនៅពវៀនធំគឺថាដោយសារតែមូលហេតុហ្នឹងវាមាន2មូលហេតុទី1ខ្លះពូជតែម្ដងពូជយើងទោះតែយើងញ៉ាំហូបហាក្រអត្រឹមទៅបន្លែច្រើនអត់សូវញ៉ាំសាច់ក្រហមអីមិនហូបស្រាមិនហូបអីទេតែនៅតែមានអានេះគឺពូជតែម្ដងហ្នឹងតាមការសិក្សាមកហើយទី2គឺដោយសារតែការរស់នៅរបស់យើង lifestyle អានេះយើងចាំនិយាយបន្តិចទៀតក្នុងការការពារនិងការវិនិច្ឆ័យទៅតាមវិទ្យាសាស្ត្រណាបាទនេះចាំយើងនិយាយទៀតហើយភាគច្រើនគឺការសិក្សានេះភាគច្រើនគេថាអាយុ50ឆ្នាំឡើងលើនៅស្រុកនេះគឺថា50ឆ្នាំឡើងលើគេនឹងបញ្ជូនយើងបង្កប់អាចជួយបន្ថែមផងបង្កប់គឺថាបងឯងបានយល់ដូចខ្ញុំឡើយណាគេបញ្ជូនប្រដាប់មួយសម្រាប់យើងថេសលីមួកហើយយើងផ្ញើទៅគេវិញទៅគេនឹងថេសមើលតែបើមានឈាមក្នុងលីមួកយើងហ្នឹងគឺភាគច្រើនគេនឹងឲ្យយើងទៅឆ្លោះពោះវៀនធំតែម្ដងជាពិសេសអាយុ50ទៅ74ឆ្នាំយើងអត់ចេញមួយរៀលទេគឺគេផ្ញើរាល់ប្រហែលឆ្នាំម្ដងបងភ្លេចបាទ2ឆ្នាំម្ដង2ឆ្នាំម្ដងគេផ្ញើមកប្រហែល2ឆ្នាំម្ដងកុំភ្លេចថា2ឆ្នាំផូលីបនឹងវានឹងអាចដុសធំល្មមនឹងយើងកាត់ចោលហ่ะអញ្ចឹងបានស្រុកនេះកាលណាបើយើងមានផូលីបហើយ2ឆ្នាំម្ដងគេឲ្យទៅកាត់ឲ្យវាទៅឆ្លោះពោះវៀនធំទៀតហ่ะបើប្រសិនជាយើងពូជផងណាអានឹងប្រហែលគឺថាពីអាយុ50ទៅ74គេផ្លាស់រៀងរាល់2ឆ្នាំម្ដងយើងកាត់ខ្ញុំក៏បានទទួលដូចគ្នាខ្ញុំថេសរៀងឡងដូចគ្នាអានឹងគឺថាបងប្អូនត្រូវប្រុងប្រយ័ត្នមែនទេពុះច្រើនគ្នាណាស្រុកយើងខ្ញុំចេះនឹកឃើញពីកាលពីខ្ញុំនៅក្មេងៗចាស់ចេះថាអូធ្មប់ពោះគាត់ឡើងណោះឡើងផងផងធំណាខ្លះខ្លៅមហារីកខ្លៅវិសាតែរូបហេតុបន្ថៃទើសណាមកចេះថាហើមពួនឯសាគេដាក់ធ្វើអាបធ្វើធ្មប់តាមពិតដល់គ្រៀនទៅអូអានោះមកពីមហារីកពវៀនធំឬក៏រោគខ្លៅមហារីកកាពះឬមហារីកខ្លៅតាអានោះបានថាក៏យល់អញ្ចឹងណាអានឹងគេថាមហារីកពវៀនធំនឹងបើផូលីបនឹងយើងមិនកាត់ចោលទេដល់វារីកធំពេកពេលរីកធំពេកវាអាចរៀនដល់តកោសិកាឬក៏ជាលិកាចិត្តហ្នឹងអានឹងវាទៅជាមហារីកដែរពេលវាធំធំមកចឹងហ្នឹង
បង្កប់អាចពយលតិចទៀតបានគេកាត់សាច់បន្តិចណាគេឆ្លោះពវៀនធំហ្នឹងគេយកសាច់នេះទៅមើលគេកាត់ចោលហ្នឹងគេយកសាច់ទៅមើលផងកាត់សាច់នេះវារៀលដាលឬនៅមកវាមិនតន់រៀលដាលគឺយើងមិនព្រួយតែវារៀលដាលគេចាប់ភៀបាល់យើងណាបាទអានេះចាំយើងនិយាយតាមក្រោយក្នុងការភៀបាល់នឹងទុកនីតិជួនបង្កប់ជាមួយបូនលីពេញតែបាទអរគុណជួយបូនពីជួនតែបាទអូខេអឺតាក់ទងទៅបញ្ហាប្រធានបណ្ដប់ថ្ងៃនេះនិយាយពីរលាកមហារាជពូវៀនធំនេះគឺថាមានសារៈសំខាន់មែនតែនហើយតាមពិតទៅពាក្យថាមហារាជភាសាខ្មែរយើងដាក់ឈ្មោះមហារាជហ្នឹងគឺត្រឹមត្រូវមែនគឺថាគឺរាជលឿនរាជលឿនបាទអូខេចុះឥឡូវយើងចូលទៅប្រធានបណ្ដប់ដល់យើងគឺថាមហារាជពូវៀនធំហ្នឹងគឺជាប្រភេទមហារាជមួយគេហៅថាជាមហារាជផ្លូវរំលាយអាហារផ្លូវអាហារបាទហើយវាស្ថិតនៅពូវៀនធំយើងហ្នឹងហើយបើតាមស្ថិតិការស្រាវជ្រាវគឺថាពូមហារាជពូវៀនធំហ្នឹងគឺថាមានច្រើនជាងគេបើធៀបទៅជាមួយមហារាជផ្សេងផ្សេងហើយរឿងដែលយើងគួរឲ្យបារម្ភបំផុតគឺថាខ្ញុំទៅនឹងសិក្សាស្រាវជ្រាវឃើញថាមហារាជហ្នឹងនៅប្រទេសវៀតណាមគឺមានច្រើនជាងគេលើពិភពលោកដូច្នេះប្រទេសវៀតណាមជាមួយប្រទេសខ្មែរយើងមានជាភូមិផងរបងជាមួយដូច្នេះខ្ញុំមានការព្រួយបារម្ភចំពោះបងប្អូនប្រជាជនខ្មែរយើងនៅស្រុកខ្មែរដែលស្ថិតិគឺថាកើនឡើងខ្លាំងមែនទែនអឺពី10កាលពីឆ្នាំ2000ឆ្នាំ2000មហារាជក៏នៅប្រទេសវៀតណាមនោះគឺថា68,000នាក់ក្នុងមួយឆ្នាំហ្នឹងគេគិតជាមធ្យមភាគរហូតមកដល់ឆ្នាំ2010មហារាជពូវៀនធំហ្នឹងមហារាជគ្រប់ប្រភេទហ្នឹងកើនឡើងគឺគុណនឹង2ឡើងទៅដល់20,000នាក់ជាងក្នុងមួយឆ្នាំគឺទៅពី2ឆ្នាំ2000រហូតដល់ឆ្នាំ2010គឺកើនឡើង double គុណនឹង2ពី68,000ទៅ12,000ដល់ដូច្នេះអ្នកវិទ្យាសាស្ត្រគេពិសោធន៍គេសង្ឃឹមថាឆ្នាំ2020មក2021ហ្នឹងនឹងឡើងទៅដល់200,000ក្នុងមួយឆ្នាំនឹងការដែលគេគិតទុកណាបាទហើយដូច្នេះគឺថាវាតាក់ទងទៅនឹងការហូបចុកគឺច្រើនហើយអ្វីដែលគេនិយាយហ្នឹងគេថាការដែលមហារាជដែលកើនឡើងខ្លាំងហ្នឹងគឺវាដើរជាមួយនឹងមហាគេហៅថាការរីកចម្រើននៃវិទ្យាសាស្ត្រខ្លាំងពេកបាទហើយធ្វើឲ្យប៉ះពាល់បញ្ញាប៉ុន្តែមានភាគច្រើនគឺក្នុងប្រទេសវៀតណាមហ្នឹងគឺថាគ្រប់តំបន់គ្រប់កន្លែងអញ្ចឹងហើយខ្ញុំមានការធ្វើបារម្ភចំពោះខ្មែរយើងមានព្រមបន្ទល់ជាប់គ្នាហើយជាមួយការហូបចុកហ្នឹងរបស់មកចំណីអាហារហ្នឹងគឺមកជាមួយគ្នាដូច្នេះបងប្អូនដែលតាមដានបញ្ហាជាមួយមហារាជពូវៀនធំយប់នេះគឺថាសំខាន់មែនទែនហើយបើយើងធ្វើឲ្យងាយស្ដាប់ងាយយល់ទៅយើងចែកចេញជាដំណាក់កាលដំណាក់កាលទៅណាឥឡូវទី1គឺថាយើងនិយាយពីមូលហេតុមូលហេតុតើមហារាជពូវៀនធំហ្នឹងវាបណ្ដាលមកពីមូលហេតុអីអញ្ចឹងខ្ញុំគាត់សង្ខេបហើយសំលុកអសិទ្ធការីបំពេញណាឥឡូវសំខាន់បំផុតគឺមូលហេតុហ្នឹងគឺសំខាន់បំផុតកាលណាបងប្អូនយល់ពីមូលហេតុហ្នឹងគឺគាត់នឹងអាចជៀសវាងបានមូលហេតុហ្នឹងគឺតាក់ទងទៅជាមួយនឹងចំណីអាហារចំណីអាហារទី1គឺថាដោយសារយើងហ្នឹងញ៉ាំគេហៅថាខ្វះជាតិសរសៃជាតិបន្លែដោយលោកអសិទ្ធការីគាត់បាននិយាយរៀងរាល់คลิปទាំងអស់គឺថាសំខាន់ណាចំណីអាហារហ្នឹងគឺថាជាតិសរសៃនឹងបន្លែទី2គឺដោយសារយើងហ្នឹងមានជំងឺរ៉ាំរ៉ៃច្រើននៅផ្លូវពូវៀនធំរបស់យើងហ្នឹងណាមានជំងឺរ៉ាំរ៉ៃច្រើនកាលណាជំងឺរ៉ាំរ៉ៃហ្នឹងមានដូចជាការរាគមួលឬក៏ការដែលរលាកពូវៀនធំរ៉ាំរ៉ៃ
អាហ្នឹងក៏បណ្ដាលឲ្យខ្លាចទៅជាជំងឺមហារីកហ្នឹងដែរហើយតិចតិចខ្ញុំនឹងនិយាយថាហេតុអីបានជាជំងឺរ៉ាំដៃហ្នឹងវាធ្វើឲ្យទៅជាកើតទៅជាជំងឺមហារីកអាហ្នឹងវាមានមូលហេតុទៀតហើយដោយសារការដែលយើងញ៉ាំសាច់គេហៅថាសាច់សត្វណាសាច់ red meat ណាសាច់សត្វជាមួយនឹងខ្លាញ់ច្រើនដូច្នេះធ្វើឲ្យសារធាតុហ្នឹងក្នុងខ្លួនរបស់យើងហ្នឹងកាលណាដែលយើងញ៉ាំច្រើនទៅធ្វើឲ្យទឹកប្រមាត់ហ្នឹងវារំលាយមកជាតិ protein ណាជាតិសាច់ហ្នឹងក្រោយពេលដែលបំបែកដោយទឹកប្រមាត់ហ្នឹងទៅវាមានកាកសំណល់ដូចយើងដឹងហើយពោះវាធំហ្នឹងវាជាកន្លែងមួយដែលដំណាក់កាលចុងក្រោយបំផុតសម្រាប់ចាត់ការនៅរបស់របរដែលដូចជាត្រូវបញ្ចេញទៅមកក្រៅហើយដល់ពេលដែល protein ដែលសេសសល់ក្រោយពីរាងកាយយើងប្រើហ្នឹងមាននៅសល់ហ្នឹងធ្វើឲ្យមេរោគនៅក្នុងពោះវៀនធំយើងហ្នឹង convert សារជាតិទាំងហ្នឹងឲ្យខ្លាយទៅជាសារជាតិ3ប្រភេទទៀតធ្វើឲ្យងាយនឹងទៅជាជំងឺមហារីកជាអ្នកដែលគេសិក្សាស្រាវជ្រាវពីចំណីអាហារគេថាដោយសារសារជាតិ3ហ្នឹងហើយដែលធ្វើឲ្យខ្លាយទៅជាមហារីកហើយសារជាតិ3ហ្នឹងវាមិនមែននេះទេធម្មតាគឺតែងតែមានហើយប៉ុន្តែសារជាតិ3ហ្នឹងគឺមានដូចជា indo cito ជាមួយ pyridine 3សារជាតិ3ហ្នឹងហើយកាលណាដែលសារជាតិហ្នឹងធម្មតាវាតាមផ្លូវដង្ហើមផ្លូវពោះវៀនហ្នឹងយើងវាបើសិនវាទៅលឿនចេញមកក្រៅតាមកាលបន្ទោបង់អាហ្នឹងវាអត់មានប៉ះពាល់ទេប៉ុន្តែបើកាលណាសារជាតិហ្នឹងវានៅក្នុងពោះវៀនធំហ្នឹងយូរវាមានឱកាសដើម្បីប៉ះទៅគេជាមួយភ្នាស់នៃពោះវៀនធំរបស់យើងធ្វើឲ្យអាសារជាតិហ្នឹងវាខ្លាយទៅជាមហារីកហ្នឹងតាមដែលអ្នកដែលគេសិក្សាស្រាវជ្រាវពីចំណីអាហារគឺគេមើលទៅឃើញថាអ្នកដែលកើតជំងឺមហារីកពោះវៀនធំហ្នឹងភាគច្រើនអញ្ចឹងបើគេថាដោយសារយើងញ៉ាំសាច់សាច់ច្រើនជាមួយខ្លាញ់ច្រើនគឺដោយសារសារជាតិត្រទៀតទាំងអស់ហ្នឹងវានៅសេសសល់វាងាយនឹងធ្វើឲ្យអាមេរោគហ្នឹងវា convert ខ្លួនវាទៅជាសារជាតិគីមី3ប្រភេទហ្នឹងហើយសារជាតិ3ហ្នឹងវាអាចនឹងវាប៉ះពាល់ទៅក្នុងពោះវៀនរបស់យើងហ្នឹងកាលណាដែលយើងក្តៀនណាកាលណាដូច្នេះវាមានការតំណាក់តំណងគ្នាពីការដែលយើងខ្វះជាតិបន្លែធ្វើឲ្យយើងក្តៀនកាលណាក្តៀនធ្វើឲ្យលិមក់ហ្នឹងវាទៅវាអត់រួចវានៅស្ទះនៅមួយកន្លែងហ្នឹងធ្វើឲ្យសារជាតិហ្នឹងវាដុតជាប់ជាមួយពោះវៀនធំរបស់យើងហ្នឹងយូរកាលណាដុតយូរវាមានឱកាសដូចយើងឧទាហរណ៍ដូចជាផ្លែស្វាយហ្នឹងពីរកាលណាផ្លែស្វាយមួយល្អផ្លែស្វាយមួយស្អុយកាលណាវានៅជិតគ្នាវានៅយូរពេកវាងាយនឹងជ្រាបចូលទៅឲ្យឆ្លងទៅតាមស្វាយមួយទៀតពោះវៀនយើងក៏អញ្ចឹងដែរកាលណាលិមក់យើងហ្នឹងដៀនធ្វើឲ្យអាសារជាតិហ្នឹងវានៅក្នុងនឹងច្រើនវាប៉ះទង្គិចយូរទៅវាមិនងាយបានចេញមកក្រៅដូច្នេះវាអាចនឹងធ្វើឲ្យបើសិនជាយើងមានផូលីបនៅក្នុងពោះវៀនយើងទៀតវាកាន់តែងាយជ្រាបចូលទៅតាមភ្នាស់នៃពោះវៀនធំយើងហ្នឹងណាបាទដូច្នេះវាមានបញ្ហាហ្នឹងវាតាក់ទងទៅជាមួយចំណីអាហាររបស់យើងហ្នឹងនេះជារឿងមួយសំខាន់មែនទែនហើយមូលហេតុមួយទៀតគឺដោយសារយើងខ្វាត់ពេកមនុស្សចាស់មិនសូវមានលឿនដូចថាមិនសូវមានលំហាត់ប្រាណអីចឹងធ្វើឲ្យនិយាយរួមទៅគឺថាគួរតាក់ទងទៅការក្តៀននឹងដែរបាទដូច្នេះខ្ញុំសូមសង្ខេបកន្លែងហ្នឹងសិនហើយសូមលោកសិទ្ធិការីជួយបំពេញបន្ថែមមកមូលហេតុហ្នឹងនៅមានច្រើនទៀតប៉ុន្តែសូមអញ្ជើញលោកសិទ្ធិការីជួយបំពេញទៅហើយបាទបាទចំពោះមូលហេតុដូចយើងជម្រាបចឹងដូចថាយើងកាលណាអាយុ50ឡើងយើងប្រុងប្រយ័ត្នណាមិនថាស្ត្រីសកម្មបរិសុទ្ធទេហើយមូលហេតុគឺថាភាគច្រើនគេថាជួនអីយើងអាចមកពីប្រវត្តិរបស់គ្រួសារយើងតែជាពុយរបស់យើងបាទទី2ដូចបូនជម្រាបមកមិញចឹងគឺថាខ្ញុំចង់បន្ថែមពីលើគឺថាអ្នកដែលមានរោគផ្សេងទៀតនៅក្នុងពោះវៀនធំ
បងប្អូនធ្លាប់ដែលវិជ្ជាបណ្ឌិតគេប្រើជាពាក្យបារាំងខ្មែរយើងថាអីມັນថាពាក្យអីដូចពោលថាប្រហែលជារោគរ៉ាំរ៉ៃក្នុងពោះវិញធំណាបាទពួកពពុះដែលមានរោគ Crohn disease ឬ ulcerative colitis ឬក៏ Lynch syndrome នឹងពួកនឹងភាគច្រើនងាយនឹងកើតមហារីកពោះវិញធំណាបាទហើយដូចខ្ញុំសង្ខេបជូនបងប្អូននោះគឺថាការញ៉ាំបន្លែផ្លែឈើដែលយើងនិយាយណាបាទរូបរូបសាជីនោះគឺត្រីកោនគឺបន្លែគឺញ៉ាំបន្លែឲ្យច្រើនសំខាន់ណាពួកជាបន្លែនឹងវាជួយឲ្យលាមកចាញ់លឿននេះកុំឲ្យគេទៅពោវាភាសាអញ្ចឹងហើយពាក្យសាសាច់ក្រហមនឹងគឺខ្ញុំជម្រាបបងប្អូនខ្លះមិនយល់ថាសាច់ក្រហមជាសាច់ក្រហមគឺពពួកណាពពួកណាគឺសត្វដែលដូចទីហោសត្វជ្រូកសាច់គោសត្វជ្រូកសាច់ឈាមសាច់ពពែសាច់ឆ្លួយនឹងគឺពពួកសត្វក្រសាច់ក្រហមនឹងឯងហើយបងប្អូនបានបញ្យល់អំពីខាងគីមីជាមួយនឹងវិទ្យាសាស្ត្រអំបញ្ញមិញហើយថាវិទ្យាសាស្ត្រហើយហើយគឺថាការហូបចុកនេះគឺយើងធ្វើឲ្យញ៉ាំបន្លែផ្លែឈើច្រើនដើម្បីលាមកបាត់ស្រួលហើយទីទីទៀតគឺថាដូចបងប្អូនចេះហើយគឺមករបស់ដែលសម្បូរខ្លាញ់ម្ហូបអាសម្បូរជាតិខ្លាញ់អីឬក៏របស់ដែលគេធ្វើស្រាប់ស្រាប់ពាក្យអង់គ្លេសវាហៅថា processed food processed food នឹងគេធ្វើឲ្យសាច់គេតែងតែដាក់គេហៅថារបស់ការពារកុំឲ្យវាឆាប់ខូច preservative តែបើយើងញ៉ាំញឹកញាប់ឯរបស់អីក៏ឡើយមុននឹងកើតបានលើកលែងតែយើងលើកថាផ្ទួនផ្ទួននេះណាដែលយើងវាយពីគោលអញ្ចឹងបើយើងមិនមកញួរទេវាលិចតែបន្តិចទេតែបើយើងវាយញឹកញឹកទៅវាលិចជ្រៅអានឹងដូចមកហូបអាហារដែរតែយើងញ៉ាំញឹកអា processed food វាច្រើនពេកមួយថ្ងៃមួយថ្ងៃជាពិសេស processed food យើងនិយាយលើកចំហន់បន្តិចទៅចោលដូចថា salami ឬយ៉ាង bacon អីហ្នឹងវាដាក់អាជាតិមួយយ៉ាងគេហៅ sodium nitrite ណាអាជាតិហ្នឹងគឺទុកបានអាជាតិអំបិលទុកបានយូរមិនមែនអំបិលធម្មតាអំបិលគេហៅ preservative មកតាមកាលខ្ញុំរៀននៅឆ្នាំទី1នៅមហាវិទ្យាល័យហ្នឹងគេថាអាជាតិហ្នឹងវាត្រូវជាមួយនឹងមេរោគម្យ៉ាងនៅពោះវៀនធំយើងជួននេះវាកែប្រែអាជាតិហ្នឹងគេហៅណៃមិនបាច់និយាយគីមីកុំឲ្យពិបាកគាត់ថាវាជាតិហ្នឹងទៅជាជាតិមួយទៀតវាហៅ free radical អា free radical ហ្នឹងបងប្អូនចេះអមើល Facebook មើលអីទៅមកឃើញពាក្យ free radical អា free radical នឹងគឺជាជាតិម្យ៉ាងដែលធ្វើឲ្យកោសិកាយើងប្រែខ្លួនណាពីកោសិកាធម្មតាទៅជាកោសិកាមហារីកបាទ free radical នឹងអាចមានលក្ខភាពចូលទៅក្នុង gene របស់យើងអា DNA យើងអត់កែប្រែរាល់នឹងបញ្ហាមួយដូចបងខ្ញុំដែរការហាត់ប្រាណនេះមួយបើយើងមិនសូវហាត់ប្រាណមិនអីទេអានេះយើងអាចនិយាយកើតរហូតដល់សប្តាហ៍នេះគេការសិក្សាគេនឹកសង្ស័យថាអ្នកតិចនោមផ្អែមមកឃើញទៅហាក់ដូចជាអ្នកតិចនោមផ្អែមមានកាន់មហារីកពវៀនធំជ្រាក់ជាច្រើនអ្នកអត់មានទឹកនោមផ្អែមហ៎បាទហើយបងជម្រាបហើយហើយអ្នកធាត់សំខាន់បំផុតអ្នកជក់បារីនឹងស្រាតែម្ដងអ្នកជក់បារីនឹងស្រានឹងគឺថាគេឃើញច្រើនជាងគេបារីនឹងគឺថាមហារីកតាំងពីចាប់ឡើងតាំងពីមាត់ចុះរហូតកំពង់ករហូតដល់កាពះរហូតដល់ពវៀនធំហ៎អានឹងការជក់បារីហើយសួតហើយជក់បារីនេះទី1ប៉ុន្មួយមូលហេតុមួយទៀតដែលយើងមិនទាន់បានចាប់អារម្មណ៍អានឹងវាជាការមួយតិចតួចទេដែលថាខ្លះអសាទៅព្យាបាលរោគមហារីកផ្សេងទៀតណាបាទមហារីកផ្សេងទៀតនៅក្បែរក្បែរឧទាហរណ៍ថាមហារីកលំពេងឬមហារីកកលីខំពោះយើងកន្លែងណាមួយហើយយើងចេះតែប្រើកាំរស្មីដើម្បីសម្លាប់កោសិកាមហារីកហ្នឹងជួនឯងវាអាចប៉ះពាល់ដល់កោសិកាប្រពៃធំយើងដែរហ្នឹងអាចដែរណាបាទហ្នឹងគួរដែរបាទហើយវាបញ្ហាដូចបងប្អូនជម្រាបអញ្ចឹងគឺថាសន្តិសុខគ្រប់អស់ហើយគេថាដើម្បីការពារកុំឲ្យមហារីកហ្នឹងមានតែញ៉ាំបន្លែផ្លែឆ្លាតញ៉ាំសាច់ក៏នៅតែញ៉ាំកុំឲ្យច្រើនពេកច្រើនពេកហើយកុំឲ្យក្លៀនដូចបងខ្ញុំសរុបណាបាទតែណាក្លៀនដូចបងជម្រាបជាតាមវិទ្យាសាស្ត្រគេថាវិជាតិសាច់ហ្នឹងក៏សំណល់របស់វានៅក្នុងពោះវៀនធំយូរពេកវាអាចប៉ះពាល់ដល់កោសិកាពោះវៀនធំយើងហ្នឹង
បាទឯងបាទបាទវិញ្ញាណនឹងជ្រាបហើយមួយទៀតបាទមួយទៀតគឺជំងឺរ៉ាំរ៉ៃហ្នឹងគឺដូចជាអ្នកដែលកើតមហារីកហ្នឹងគឺភាគច្រើនគឺដោយសារមានជំងឺរ៉ាំរ៉ៃតាពោះវិញធំហ្នឹងដូចជារាគមូលសម្ពាយយើងគឺអាសាណាស់រាគមូលរាគមូលហ្នឹងក៏ជាមូលហេតុដោយសារវាមានតម្រូវជាមួយនឹងការញ៉ាំចំណីអាហារដែរកាលណាយើងចាំញ៉ាំចំណីអាហារខ្វះជាតិសរសៃធ្វើឲ្យលិមួកយើងក្តៀនកាលណាក្តៀនយើងត្រូវដឹងថាមេរោគមួយយ៉ាងដែលធ្វើឲ្យរាគមូលគឺវាហៅថាអាមីបជាមេឈ្មោះវាមេរោគអាមីបហ្នឹងហើយអាមេរោគអាមីបហ្នឹងវាខ្លាំងណាស់អាមេរោគអាមីបហ្នឹងវាមានស្រោមព័ទ្ធជុំវិញដើម្បីការពារវាជាប្រភេទមេរោគមួយដែលវារស់នៅដោយមិនត្រូវការអុកស៊ីហ្សែននេះដូច្នេះពេលដែលវាចូលនៅក្នុងពោះវៀនធំរបស់យើងកាលណាដែលលិមួកយើងក្តៀនធ្វើឲ្យលិមួកយើងហ្នឹងវាអត់មានអុកស៊ីហ្សែននៅក្នុងហ្នឹងធ្វើឲ្យជាឱកាសមួយឲ្យអាមីបហ្នឹងវារីកចម្រើននៅក្នុងហ្នឹងវាងាយនឹងធ្វើឲ្យប៉ះពាល់ទៅដល់អាភ្នាសពោះវៀនធំហ្នឹងខ្លាយទៅជាជំងឺរាគមូលហើយដល់ពេលយើងជំងឺរាគមូលបានន័យថាធ្វើឲ្យកោសិកានៃភ្នាសរបស់ពោះវៀនធំហ្នឹងវារបួសកាលណារបួសបូកផ្សំជាមួយនឹងជាតិសាច់ដែលយើងញ៉ាំហើយដែលវាមេរោគវា convert ទៅជាជាតិគីមីដែលធ្វើឲ្យមហារីកហ្នឹងវាកាន់តែងាយស្រួលនឹងជ្រាបចូលទៅក្នុងភ្នាសនៃពោះវៀនធំយើងហ្នឹងធ្វើឲ្យបង្កើតទៅជាជំងឺមហារីកដូច្នេះអញ្ចឹងបានបងប្អូនដែលអ្នកស្ដាប់ហ្នឹងតែងតែដឹងថាដុកទ័រច្រើនប្រាប់ថាកុំញ៉ាំ red meat ច្រើនវាងាយនឹងកើតមហារីកដូច្នេះពេលនេះបងប្អូនបានយល់ហើយហេតុអីបានជាពាក្យថា red meat ហ្នឹងយើងញ៉ាំគឺមិនមែនមានន័យថាញ៉ាំទៅវាខូចសុខភាពទេធាតុពិតទៅរាយរាងយើងហ្នឹងត្រូវការណាស់សាច់សត្វសាច់អីហ្នឹងក៏ត្រូវការប៉ុន្តែក្នុងកម្រិតមួយហើយជាមួយនឹងបូកផ្សំជាមួយការចេះប្រើសាច់ហ្នឹងទៀតកាលណាយើងញ៉ាំច្រើនពេកធ្វើឲ្យនេះគឺមកល្មមបូករួមជាមួយនឹងយើងញ៉ាំជាតិបន្លែឲ្យបានច្រើនជាតិសរសៃឲ្យបានច្រើនដើម្បីឲ្យឆាប់បានលិមួកនឹងចេញមកក្រៅដូច្នេះជាឱកាសតិចបំផុតដើម្បីធ្វើឲ្យយើងខ្លាយជាជំងឺមហារីកដូច្នេះវាមានតំណែងតំណងគ្នាចិត្តស្និទ្ធរវាងម្ហូបដែលយើងញ៉ាំនឹងគឺថាបន្លែផ្លែឈើចិត្តសរសៃនឹងគឺសំខាន់បំផុតបាទអរគុណសូមអរគុណចំពោះការសិក្សាចេះខ្ញុំជម្រាបបន្តិចការសិក្សាលិសានចេះនៅប្រទេសយើងឬប្រទេសអឺរ៉ុបខ្លះភាគច្រើនចូលចិត្តតែញ៉ាំសាច់ច្រើនមែនទែនកម្រញ៉ាំបន្លែអាចតិចតួចយើងជួយនេះខ្ញុំទៅអង្គុយមួយមិត្តភ័ក្តិចូលចិត្តតែញ៉ាំសាច់មកហើយដូចយើងជាមួយតែប្រមាណអ្នកអញ្ចឹងសាច់គោម្ដងប្រហែលជាកន្លះគីឡូម្នាក់ឯងឯងខ្លួនឯងណាចាប់ពី3ចំណិតអីចឹងណាបាទនេះដល់វាច្រើនពេកតែអត់ប្រឡាយដូចបងនិយាយដដែលខ្ញុំនិយាយដដែលធ្វើឲ្យសាច់នឹងច្រើនពេកវាក្តៀនតែយើងអត់មានប្រឡាយទៅក្តៀនសាច់វាច្រើនតែយើងប្រឡាយច្រើនវាក្តៀនហ្នឹងអស់សាច់ច្រើនសាច់ក្រហមនឹងវាច្រើនក្តៀនបាទតែរឿងសរីរាង្គកាយយើងត្រូវការសាច់ក្រហមដែរព្រោះវាជាជាតិដែកសម្រាប់ជួយសរីរាង្គកាយយើងហើយជាតិប្រូតេអ៊ីននឹងជាតិសាច់បាទកោសិកាយើងដែរប៉ុន្តែយើងកុំញ៉ាំហួសចំនួននេះវាមានបើយើងមានពេលមើលទៅខ្លាញ់ក្រសួងសុខាភិបាលគេមានប្រាប់យើងថាមួយថ្ងៃគួរតែយើងញ៉ាំប្រមាណខាំយ៉ាងណាណាបាទបាទបាទហើយសូមបន្ថែមបន្តិចទៀតទៅខ្លាញ់បញ្ហាក្តៀននេះដែលស្ថិតិអ្នកដែលគេស្រាវជ្រាវឡើងមកគឺថាជំងឺមហារីកពោះវៀនធំហ្នឹងគឺភាគច្រើនគឺអ្នកដែលមានក្តៀនជាប្រពៃណីគឺថាក្តៀនជាប្រចាំគឺអ្នកទាំងអស់ហ្នឹងគឺហានិភ័យខ្ពស់បំផុតដូចខ្ញុំបានរៀបរាប់មកមិញហើយមូលហេតុដែលក្តៀនហ្នឹងដូច្នេះក្តៀនហ្នឹងច្រើនតែកើតលើអ្នកដែលគីឡូធំអ្នកដែលធាត់ឬក៏មនុស្សចាស់ធម្មតាមនុស្សចាស់កាលណាធ្វើចលនាតិចហើយម្នាក់ដែលមានធាត់ដុសក្បាលពោះដុសអីហ្នឹងគឺថាការបំរែបំរួលធ្វើចលនាហ្នឹងគឺថាបានតិចមិនសូវវានេះទេ exercise សឹងអត់មានផងដល់អញ្ចឹងទៅធ្វើឲ្យចលនាពោះវៀនរបស់យើងហ្នឹងវាខ្សោយទៅក៏ធ្វើឲ្យកើតនូវភាពក្តៀនហ្នឹងនិយាយទៅនិយាយមកគឺ
ក្តៀននឹងគឺជាមូលហេតុមួយគឺធំបំផុតដែលធ្វើឲ្យមហារីកនឹងងាយនឹងជ្រាបងាយនឹងខ្លាយទៅជាជាមួយមហារីកណាបាទអរគុណអរគុណបាទខ្ញុំសូមសង្ខេបដោយខ្ញុំជួបពិសោធន៍បាទដូច្នេះបងប្អូនប្រជាពលរដ្ឋខ្មែរនៅទីនេះអូស្ត្រាលីនេះណាបរដ្ឋភិបាលផ្ញើ test kit ហ្នឹងសូមមេត្តាកុំកង្វល់ចោលខ្ញុំបានរំលឹកហើយជាច្រើនដងច្រើនដងហើយយកវាមកថៃហើយបញ្ជូនដល់រដ្ឋាភិបាលក្រសួងសុខាភិបាលវិញព្រោះអានឹងជារឿងមួយដើម្បីជួយជីវិតខ្លួនឯងទេខ្ញុំបានដុកទ័រហ្វាមលីបញ្ជូនទៅឲ្យធ្វើរោគមិនឃើញតែមួយអាទិត្យក្រោយមកខាងក្រសួងសុខាភិបាលផ្ញើមួយទៀតខ្ញុំក៏ធ្វើខ្ញុំអត់ចោលទេខ្ញុំចង់ដឹងថាវាទៅយ៉ាងម៉េចព្រោះទៅក៏ឃើញរោគសញ្ញានឹងតែម្ដងហើយក៏អមេជិនស៊ីដុកទ័រទៅជួបដុកទ័រឆ្លងដុកទ័រចេញមកភ័យប្រយដុកទ័រក៏មិនដឹងវិនិច្ឆ័យអីផងក៏ថា you got cancer អងបាទដុកទ័រក៏ភ័យមុនមកឯងទៀតព្រោះគេធំពេកឯងក៏ភ័យធំពេកអាខ្លាយ polyp ដូចធំបាទដូច្នេះសូមបងប្អូនកុំប្រហែសដល់ឲ្យសោះនេះខ្ញុំជួបផ្ទាល់ដើម្បីជួយចែកជូននៅការយល់ដឹងទាំងអស់គ្នាមិនមែនតែខ្ញុំជាដុកទ័រទេខ្ញុំគ្រាន់តែជាអ្នករោគគ្រោះហើយក្រន្តឆ្លងកាត់នៅបញ្ហានេះដើម្បីឲ្យបងប្អូនយល់ដឹងហើយការដែលកើតពុកភូលីតនេះគឺជិះមិនរួចគឺបើយើងប្រហែសយើងធ្វើប្រហែសអូមិនទៅទេមិនមានបញ្ហាអីធ្ងន់ធ្ងរការពិតអត់មានបញ្ហាធ្ងន់ធ្ងរមែនប៉ុន្តែរោគសញ្ញានឹងវាចូលនឹងដល់មហារីដែរដូច្នេះសូមបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នទាំងអស់គ្នាអាយុជីវិតដែលត្រូវមើលជាបែរទៅជាស្លាប់គួរស្ដាយណាស់បាទអូខេអរគុណសូមបញ្ជាក់ពីបងកោគឺការធ្វើតេស្តនឹងមិនមែន 100% ទេណាបងប្អូនចង់ចាំបន្តិចបើយើងមានរោគសញ្ញាសំខាន់បូករួមជាមួយនឹងការធ្វើ test ហ្នឹងថែនឹងអាចជួយប្រហែលជា 90% អញ្ចឹងមកបង្កប់ក្នុងប្រឡោះ 10% អា test លើកទី1អត់ចេញមកឃើញទេអត់ច្បាស់ហើយពួកស៊ីសងយើងជលក់ចំលិមក់ពេលណាជួយនេះឈាមមិនវាចេញពេញមកលិមក់ឡាបាទជុំការពេលហ្នឹងឈាមអត់តន់ចេញអត់តន់ចេញឬក៏ចេញតែកន្លែងឈាមខាងឆ្វេងយើងជលក់ឃើញខាងស្ដាំទៅវាទៅជាអត់ឃើញម្ល៉េះហើយបងប្អូនត្រូវគិតថារោគសញ្ញាមួយទៀតត្រូវប្រាប់វិជ្ជាបណ្ឌិតអញ្ចឹងថ្ងៃនេះបន្តិចទៀតយើងនឹងចង់ជម្រាបបងប្អូនរោគសញ្ញាអីតែគួរយើងចាប់អារម្មណ៍ដើម្បីទៅជួបវិជ្ជាមណ្ឌលឲ្យទាន់ពេលវេលាណាណាព្រោះរោគសញ្ញាបូកជាមួយថេសថេសហ្នឹងមិនមែនថា 100% នឹងជួយយើងទេវា 90% ទេណាបាទអរគុណបាទបងសូមជួយបន្តរោគសញ្ញាតែម្ដងទៅបាទអញ្ចឹងបាទខ្ញុំកណ្ដាលសូមបន្ថែមបន្តិចអាផងថាពូលីបហ្នឹងណាពេលដែលយើងមានពូលីបហ្នឹងសូមបងប្អូនមួយចំនួនកុំអោភ័យថាអូអកណាមានពូលីបបានន័យថាយើងកាត់មហារីកពូវៀនធំគឺមិនមែនទេណាពូលីបមិនមែនជាមហារីកក៏មិនមែនជាពូលីបគ្រាន់តែពូលីបវាងាយនឹង convert ខ្លួនវាឲ្យទៅคล้ายទៅជាមហារីកដូច្នេះការដែលតាមការសិក្សាឆ្លៃជ្រាវគឺថា 50% អ្នកដែលមានពូលីបហ្នឹងវាមានឱកាសคล้ายទៅជាមហារីកដូច្នេះបានន័យថាពូលីបមិនមែនជាមហារីកអ្នកបងប្អូនខ្លះឬថាមានយើងមានពូលីបក្នុងខ្លួនអស់សង្ឃឹមក្នុងជីវិតហើយអញ្ចឹងមិនមែនទេដូច្នេះការសន្និដ្ឋានថាហេតុអីជាជំងឺមហារីកបន្តិចទៀតយើងនឹងនិយាយបន្តទៅខាងក្រោយការធ្វើរោគវិនិច្ឆ័យដូច្នេះគ្រាន់តែនិយាយថាបងប្អូនគុំនឹកថាពូលីបជាមហារីកប៉ុន្តែវាងាយនឹងធ្វើជាមហារីកបាទពូលីបនឹងគឺជាកូនចៅដូចថាវាជាដើមមុនដងគេណាមុននឹងคล้ายពេលអញ្ចឹងអានឹងវិជ្ជាបណ្ឌិតនឹងជម្រាបបងប្អូនណាកាលណាតែឃើញហើយគេកាប់ហើយគេយកទៅមើលហ่ะបាទអានឹងគឺគេនឹងឲ្យយើងដឹងតាមក្រោយម្លាផូលីបនឹងគាត់ជាជាបើយើងមិនព្យាបាលវាវានឹងទៅជាមហារីកតែប៉ុណ្្នឹងតែវារីកធំទៅធំទៅបាទអានឹងគាត់ប៉ុណ្្នឹងអានពីច្រើនបងប្អូនទៅជួយវិជ្ជាបណ្ឌិតគេតែងតែពិគ្រោះពេលទៅឆ្លោះហើយចេញមកគេប្រាប់ហ่ะ
ចាយ៉ាងម៉េចយ៉ាងម៉េចណាបាទបាទបាទរោគសញ្ញាជូនបងប្អូនដឹងថាគឺថារោគសញ្ញាយើងគឺថាអ្វីអ្វីដែលលម្អយើងរាល់ថ្ងៃនឹងប្រែប្រួលខុសធម្មតាណាអានឹងគាត់តែគួរយកចិត្តទុកដាក់ដែរដូចថាយើងបត់ជើងរៀងរាល់ព្រឹកបត់ជើងធម្មតាអត់មានបញ្ហាទេណាអានឹងគឺយើងគួរតែចាប់អារម្មណ៍សត្វតែពីរមួយសត្វតែយើងរៀករស់ដោយមិនមានមូលហេតុអីណាណាឬក៏ក្តៀនជាពិសេសទៀតចូលមករឿងក្តៀនដដែលដែរណាវាមិនខំប្រកស្ដីលិមួកយើងក៏មិនធម្មតាទៀតធម្មតាលិមួកយើងបាត់មកចេញមកទុនល្អដូចសាច់ក្រកអញ្ចឹងណាហើយដល់ពីរមួយសត្វតែលិមួកយើងវាទៅជាដូច mesh ដូចថាដូចតែវានេះណាវារៀបរួមមានទឹកបាទវាលាយមិនស្មើវាលាយគ្នាបាទលាយគ្នាឬមួយក៏យើងមានឈាមមកតាមឈាមនឹងទៀតឈាមនឹងទៀតអាចត្រង់កម៉ៅណាបាទពុទ្ធិជនវាមានវាផ្លាច់ខាងលើប៉ុន្តែផ្លាច់ខាងក្រោមអាចឈាមស្រស់ដែរវាច្រឡំបល់ជាមួយនឹងមហាឬដងបាទឬដងបាទបាទស៊ីសងនឹងមហារីកពវៀនធំយើងនៅកន្លែងណាទេមើលនៅខាងក្រោមមែនតើនឹងស្រស់តែនៅផ្លាច់ខាងលើមែនតើកម៉ៅឬកាហ្វេអញ្ចឹងបាទនឹងអញបាទហើយមួយទៀតគឺថាយើងចេះខ្លះចុកដែលយើងនិយាយរឿងចុកពោះមានប្រភេទ8 9កណ្ដប់ប្រធានបទណាបាទចុកចេះហើមពោះចេះនឹងហើយជួនអីខ្លះស្ទាបទៅដូចមានអីនៅកន្លែងពវៀនធំនោះណាចុចទៅឃើញអាហ្នឹងបែបចូលមហារីកណាដែលយើងនិយាយលេងមិញថាដូចថាប្រហែលគេធ្វើណាណាបាទហើយជួនអីបត់ជើងដូចមិនអស់សោះអ្នកខ្លះបត់ជើងមិនអស់សោះធ្លាប់តែបត់ជើងអស់យូរយូរទៅសោះបត់ជើងមិនអស់ហើយសម្រាប់សារៈសំខាន់មួយទៀតដែលខ្ញុំជួបប្រទះនៅទីពេទ្យឬក៏នៅតាមផាមស៊ីខ្ញុំពីច្រើនស្រាប់តែពេលមួយស្រាប់ស្រកក៏លោអត់ដឹងខ្លួនចេះស្រកទៅស្រកទៅណាហើយដូចចង់ស្លាំងទៅស្លាំងធ្វើខ្វះជាតិឈាមក្រហមណាបាទបើយើងទីងតបកភ្នែកមកឬឃើញស្លេកជាងធម្មតាខ្ញុំអត់សារឃើញអ្នកអញ្ចឹងខ្ញុំបញ្ជូនទៅពេទ្យណានៅខ្លះណាបាទហើយខ្លះអស់កម្លាំងហើយខុសធម្មតាបាទអាហ្នឹងតែបញ្ហាចេះចាស់ខ្ញុំជួបអានឹងនិយាយលេងតិចចំពោះមិត្តភ័ក្តិអូស្ត្រាលីម្នាក់គឺក៏អត់ឡើយទៅរវល់ឆោះចឹងថ្ងៃមួយចាប់គាត់ស្ទះដូចស្ទះពោះមានបាត់ជើងមិនចេញមកណែនមកណែនហើយចេះចង់ក្អួតគួរដល់ទៅពេទ្យយឺតបាត់វាស្ទះបាត់អាមហារីនឹងវារីកឡើងស្ទះពោះមានធំបាត់បាទហើយគេថាតាមវិជ្ជាបណ្ឌិតថាចង់ថាគាត់ស្ឹងតែធ្លាយពោះមានធំទៀតហ៎បាទអំឡោះគាត់អត់មករស់បានយូរឡើយការព្យាបាលក៏ទប់មិនឆ្នះទៅពោះវារៀលត្បាល់ដល់វាត្បាល់ដល់ខ្លើមដល់សួតហើយបាទលំពេងខ្លើមនឹងសួតទៅហើយម្ល៉េះគាត់អត់បានណាហើយយើងប្រុងប្រយ័ត្នកន្លែងហ្នឹងបាទហើយបងនឹងជួយបងនិយាយបន្តជួយបន្ថែមទៀតណាមុខរោគសញ្ញាណាណាបាទបាទអឺចំពោះមហារាជពូវៀនធំហ្នឹងគឺរោគសញ្ញាដែលធ្វើឲ្យយើងដឹងគឺថាបើសិនជានិយាយថាមហារាជដំណាក់កាលទី1គឺថារោគសញ្ញាគឺក្របំផុតមិនសូវមានរោគសញ្ញាទេយើងអត់មិនអាចដឹងដល់ខ្លួនយើងទេនៅតាមរយៈដែលយើងតេស្តលិមូកតេស្តអីដូចមិនអញ្ចឹងណាដូចបើយើងទៅឆ្លោះពូវៀនធំពីអីហ្នឹងមិនយើងមើលឃើញប៉ុន្តែរោគសញ្ញាដែលធ្វើឲ្យយើងដឹងហើយច្រើនតែភាគច្រើនគឺច្រើនតែរៀងយឺតពេលហើយបើថាយើងឈឺពោះឈឺអីហើយណាប៉ុន្តែមហារាជពូវៀនធំហ្នឹងគឺថាភាគច្រើនគឺត្រូវតែមកជាមួយនឹងការឈឺពោះហ្នឹងហ្មងហ្នឹងគាត់តែឈឺពោះបាទហើយការឈឺពោះនេះវាមានទៅតាមប្រភេទគេហៅថាអាពូលីបហ្នឹងបើសិនអាពូលីបនៅវានៅធម្មតាពូវៀនធំយើងវាមានរាងដូចសាច់ម៉ារៀបដូចសាច់ម៉ាដូចអសល M អញ្ចឹងណាសាច់ម៉ាកាលណាអាពូលីបនៅវានៅកន្លែងកែងរបស់ខាងសាច់ម៉ាខាងឆ្វេងសាច់ម៉ាខាងស្ដាំកន្លែងវាបត់ណាកន្លែងពូវៀនវាបត់ហ្នឹងបើសិនអាពូលីបនៅកន្លែងហ្នឹងធ្វើឲ្យវាស្ទះស្វាអីហ្នឹងធ្វើឲ្យយើងងាយនឹងឈឺយើងអាចដឹងបានលឿនបន្តិចប៉ុន្តែកន្លែងខ្លះវាអត់មានធ្វើឲ្យយើងឈឺវាទលាយដូច្នេះអាការៈហ្នឹងវាអាចអបឡាយរៀងយូរទៀតមិនសូវឲ្យយើងដឹងថាយើងមានការៈឈឺពោះដូច្នេះតាមរយៈដែលរោគសញ្ញាហ្នឹងគឺថាឈឺពោះឬក៏បាត់ជើង
បាត់ជើងដោយលោកបច្ចៈលោកសតការីបានមានប្រសាសន៍មិញហើយគឺថាបាត់ជើងមកមានឈាមមានអីហ្នឹងប៉ុន្តែអាកន្លែងថាគេច្រើនចំណាំថាបើសិនជាផូលីបមហារីកនៅកន្លែងកែងខាងស្ដាំភាគច្រើនគឺថាឈាមចេញមកគឺវាពណ៌លឿងឆុកឆូកូឡាតបើនៅកែងខាងឆ្វេងវានៅចិត្តដល់ចុះមកក្រោមហ្នឹងវារៀងក្រហមបាទរៀងក្រហមហើយងាយនឹងច្រឡំជាមួយនេះដោយសារបើសិនយើងពិនិត្យលិមុកឲ្យមែនតែនគឺថាវាលាយគ្នានៅក្នុងឈាមដូច្នេះសូមបងប្អូនចាប់អារម្មណ៍ថាលិមុកយើងឆែកតាមវិធីណាបើសិនជាលិមុកចេញមកឃើញឈាមស្រោបស្រោបនៅខាងក្រៅអាហ្នឹងមិនសូវជាចាប់អារម្មណ៍រឿងថាមហារីកនឹងប្រមាណទេយើងត្រូវគិតប្រហែលជាយើងមានឫសដុំបាទប៉ុន្តែបើមហារីកពូវៀនធំហ្នឹងបើសិនយើងចេញឈាមមកព្រោះវានៅកែងខាងស្ដាំវានៅឆ្ងាយទាំងរំបានចេញមកវាមានឱកាសដើម្បីលិមួតនឹងវាលាយច្បល់គ្នាជាមួយនឹងឈាមហ្នឹងទៅព្រោះឈាមហ្នឹងគឺថាវាសឹងលីស្មើជាមួយលិមួតដូច្នេះយើងគ្រាន់តែថាបែងចែកឲ្យវាច្បាស់ថាដោយសារឬដងបានឬក៏ដោយសារមហារាជពូវៀនធំហ្នឹងគឺតាមការពិនិត្យហ្នឹងហើយទី1ទៀតទី2គេហៅថាលិមួតចេញមកលិដូចថាស្លឹកស្រូវចេញមករៀងតប៉ែតប៉ែតអាហ្នឹងក៏បានរោគសញ្ញានឹងវាអាចច្បុកច្បល់គ្នាជាមួយនឹងឫសដងបាតដែរឫសដងបាតក៏វាអាចធ្វើឲ្យលិមួករបស់យើងហ្នឹងក៏វាចេញមកក៏វាតប៉ែតយ៉ាងដែរណាបាទប៉ុន្តែរោគសញ្ញាមួយទៀតដែលគេច្រើនតែជួបប្រទះហ្នឹងគឺថាធ្វើឲ្យអ្នកជំងឺហ្នឹងមានការអលវិបដូចជារាកមូលអញ្ចឹងប៉ុន្តែមិនមែនជារាកមូលទេអលវិបដូចជារាកមូលចង់ទៅបាត់ជើងវាលិចេញមកគឺថាវាមានជាតិស្បោលនៅក្នុងនឹងជាមួយអលវិបដូចជារាកមូលប៉ុន្តែមិនមែនជារាកមូលដោយសារវាស្ទះលិមួកវាស្ទះនៅកន្លែងដែលវានេះហ្នឹងធ្វើឲ្យពូវៀនរបស់យើងហ្នឹងវាធ្វើចលនាច្រើនវាបង្កើតចិត្តភ្នាក់ហ្នឹងដើម្បីជួយរុញលិមួកចេញបើពេលហ្នឹងយើងអាចឃើញវាលាយមានចិត្តស្បោមកជាមួយលិមួកហ្នឹងដែរជួនកាលគេថាច្រើននិយាយថាក្តៀនហើយរាវហើយក្តៀនវារបៀបវាលាយគ្នាជាតង់អញ្ចឹងបាទអាហ្នឹងជាការដែលយើងចាប់អារម្មណ៍ណាបាទអរគុណហើយមិញលោកសុតការីរៀបរាប់គួរសឹងគ្រប់អស់ហើយតែរោគសញ្ញាមិញហ្នឹងគួរសឹងគ្រប់គ្រាន់ដែរហើយបាទអូខេតើសំណួរចុងមួយទៀតគឺតើវិនិច្ឆ័យរោគយ៉ាងម៉េចដែរឲ្យដឹងថាជំងឺមហារីកនិងមិនជំងឺមហារីកបាទសូមជើញបងលឹមសួរបាទចំពោះវិនិច្ឆ័យរោគហ្នឹងគឺថាយើងបាននិយាយសឹងថាគ្រប់មិញអំពីរោគសញ្ញាហ្នឹងវាជាប់គ្នាណាតែយើងលិមួកដូចបូនជំរាបបាញ់មិញបូនពិសិដ្ឋនិយាយពីរឿងឈាមនៅក្នុងលិមួកឬក៏ប្រដាប់ប្រដាដែលសុខសុខសុខាភិបាលបញ្ជូនមកឲ្យយើងថែជាមួយលិមួកណាហ្នឹងហើយឃើញថាមានឈាមគេមានតែបញ្ហាមួយគឺយើងទៅឆ្លងពវៀនធំតែម្ដងតែពេលឆ្លងពវៀនធំហ្នឹងគឺថាគឺយើងដឹងពិតមិនពិតច្បាស់លាស់ពេលហ្នឹងកាពាក្យយើងចេះតែលឺវិជ្ជមន្តថាកូឡូស្កូពីហ្នឹងគឺអាហ្នឹងគឺថាជាការវិនិច្ឆ័យរោគគឺថាតាមតែស្ទឹងសំខាន់ជាងគេគឺទៅឆ្លោះពវៀនធំតែម្ដងយើងញ៉ាំថ្នាំឲ្យលាងពវៀនឲ្យស្អាតរៀបរួសណាមកអត់ម្ហូបអាហារមួយថ្ងៃវល់លងាចហ្នឹងហើយឲ្យវាអស់លលីងហ្នឹងហើយទៅឆ្លោះមើលដើម្បីឃើញតែឃើញយើងវិជ្ជមណ្ឌិតគេនឹងកាត់ចោលប្រផូលីសហ្នឹងបាទបាទបាទបងខ្ញុំមានអីដែរក្នុងការវិនិច្ឆ័យរោគដូចតែបាទដូច្នេះដើម្បីវិនិច្ឆ័យថាតើយើងកើតមហារីកពូវៀនធំហ្នឹងឬក៏អត់ពឹងផ្អែកទៅលើរោគសញ្ញាសំខាន់វិធីសំខាន់គឺថារោគសញ្ញាយើងដឹងមិញហើយណាដែលយើងទៅជួបពេទ្យហ្នឹងប៉ុន្តែត
្រូវដាច់ខាត់ត្រូវតែឆ្លោះដោយលោកសុទ្ធការីនៅផ្សារមិញហ្នឹងគឺឆ្លោះនោះគឺថាឆ្លោះជាមួយនឹងកុសលវិច័យសាច់ដែលគេកាត់យកទៅហ្នឹងណាដូច្នេះពីរវិធីហ្នឹងគឺថាជាកំណត់ថាតើមហារីកឬក៏អត់បើសិនជាកាលណាគេធ្វើកសោវិច័យយកកោសិកាហ្នឹងយកទៅពិនិត្យមើលឃើញកោសិកាមហារីកហើយគេថាច្បាស់ហើយมันអាចมันធ្វើកសោវិច័យហ្នឹងទេហើយឆ្លុះហ្នឹងគឺថាសំខាន់មែនទែនដើម្បីឲ្យដឹងថាតើដំណាក់កាលទីប្រមាណហើយទំហំប៉ុណ្ណាហើយវារីករាលដាលទៅដល់ណាហើយឆ្លុះហ្នឹងហើយតាមពិតគេធ្វើគេហៅ CT scan ទៀតបាទគេធ្វើ CT scan ដើម្បីពីឆែកមើលតើទំហំរបស់វាឬក៏ស្កោសិការបស់វានឹងវារីករាលដាលតប៉ុណ្ណាទៀតណាបាទដូច្នេះដើម្បីចង់សន្និដ្ឋានថាជាជំងឺមហារីកពូវៀនធំហ្នឹងដាច់ខាត់ត្រូវតែមានវិធី2ហ្នឹងគឺសម្បងហើយបាទបាទអរគុណច្រើនអរគុណច្រើនសូមបន្តទៅមុខទៀតអំពីការពារសូមឲ្យវាកើតអារោគបាទសញ្ញានឹងអារោគនឹងតើយើងត្រូវធ្វើខ្លួនយើងយ៉ាងម៉េចញ៉ាំអ្វីឬក៏ធ្វើយ៉ាងម៉េចខ្លះដើម្បីកុំឲ្យវាមានកើតឡើងបាទសូមជើញបងនឹងសួរបាទបាទការការពារនេះថាយើងបានជម្រាបអំបានមិញអំពីរឿងការញ៉ាំហូបអាហារឲ្យពីលើណាតែជាពិសេសបន្លែផ្លែឈើច្រើនព្រោះបន្លែផ្លែឈើជាមុខរបស់មួយសម្បូរទៅដោយជីវជាតិល្អល្អដោយការគេហៅ antioxidant នឹងការពារកម្ដៅកោសិកាយើងខ្លាចទៅជាមហារីកអីហ្នឹងហើយវាជួយការពារយើងផ្នែកសុខភាពយើងយ៉ាងច្រើនទៀតអាហ្នឹងគឺថាហើយញ៉ាំបន្លែផ្លែឈើនឹងវាជួយជាតិសរសៃនៅក្នុងពោះវៀនយើងផងហើយបើប៉ះសិនជាយើងរកឃើញថាយើងមានធ្លាប់មានផូលីតមែនណា2ឆ្នាំម្ដងយើងកុំភ្លេចគឺទៅវិជ្ជាមណ្ឌលភ្លេចរំលឹកយើងទៅរំលឹកវិជ្ជាមណ្ឌលដើម្បីទៅថតមើលរៀងទៀងទាត់បាទទៀងទាត់ណាក្រៅពីមហូបអាហារបងប្អូនដឹងយើងមិននិយាយទេព្រោះយើងនិយាយច្រើនដងទៅញ៉ាំអីដែលល្អសុខភាពយើងល្អការហាត់ប្រាណគឺជាការមួយដែលជួយការពារកុំឲ្យយើងមានមហារីកដែរកាលណាយើងហាត់ប្រាណល្អសុខភាពយើងល្អណាហើយយើងបន្ថយការញ៉ាំសាច់ក្រហមគឺបន្ថយមិនមែនថាអត់ញ៉ាំសោះនេះបន្ថយទៅតាមគេហៅថាវិជ្ជាសាស្ត្រគេប្រាប់ថាយើងមួយថ្ងៃគួរតែប្រមាណក្រាមយើងញ៉ាំប៉ុន្តែខ្វះច្រើន2ក្រាមដល់តាមខ្ញុំដឹង2ក្រាមក្នុងមួយថ្ងៃចឹងហ្នឹងបបក្នុងម្នាក់ហ្នឹងថ្ងៃខ្លះយើងច្រើនថ្ងៃខ្លះយើងតិចជារឿងធម្មតាទេណាប៉ុន្តែយើងកុំអោយតែរាល់ថ្ងៃច្រើនច្រើនរាល់ថ្ងៃរាប់ខែរាប់ឆ្នាំទៅវាអាចបញ្ហាណាបាទបើតាមអានេះបើតាមខ្ញុំសាស្ត្រាវិញគេថាក្នុងមួយថ្ងៃកុំអោយលើសសាច់70ក្រាមចុះ70ក្រាមមិនមែន20ក្រាមទេ70ក្រាមប្រមាណខាំ70ក្រាមអត់ដល់1ខាំទេអត់ដល់1ខាំទេតាមលក្ខវិធពីដើមពីដើមរត់ក្រសួងសុខាភិបាលថាឲ្យយើងញ៉ាំ90ក្រាមក្នុងមួយថ្ងៃអាក្រេតមីតណាហើយឥឡូវនេះរត់ការណែនាំថ្មីថ្មីគឺថាកុំឲ្យតិចជាង70ក្រាមអូតិចតិចសាច់ក្រហមតិចមែនតើអញ្ចឹងបាទហើយម្ហូបអាហារគេហៅ refined food ពាក្យ refined food គេមានថាម្ហូបអាហារដែលចម្រាញ់ពេកណាចម្រាញ់ពេកគេថាមានន័យថាយើងនិយាយទៅតែថាម្សៅឬអង្ករយើងពីដើមអង្ករសម្រូបឥឡូវយើងញ៉ាំអង្ករសម្រិតណាអានេះដូចចម្រាញ់ដូចស្ករយើងពីដើមយើងទឹកញ៉ាំអំពៅមកថក់មកថ្នាំងបានថាស្ករបែរមកសុភីអីឥឡូវយើងដាក់ស្ករមិនមែនតិចសុភីទេអានេះគេហៅ refined food ដូច biscuit អីa cookie a biscuit a chip a satay refined food ណាគេហៅម្ហូបអាហារតែចម្រាញ់នៅនេះឲ្យកាន់តែឆ្ងាញ់ដែរណាដាក់ពីជាតិស្ករកាន់តែច្រើនទៅបាទម្សៅកាន់តែច្រើននេះទៅណាកាន់តែម៉ត់ទៅអត់មានជាតិសរសៃណាហើយជាពិសេសទឹកក្រូចទឹកអីទៀតគេឥឡូវគេសិក្សាថាប្រហែលជាញ៉ាំជាតិស្ករច្រើនណា
អាចក៏មានអាចបង្កើតរោគមហារីកពោះវៀនធំឬមហារីកផ្សេងផ្សេងដែរណាអាទឹកជាតិស្ករច្រើនវាធ្វើឲ្យរលាកកោសិការបស់យើងណាអញ្ចឹងជាតិទឹកក្រូចមានកាសមានអានឹងមួយប៉ុន្តែសំខាន់ដែលសំខាន់បំផុតដែលរដ្ឋបាលចំណាយលុយផ្សាយទៅរឿងកំបោជក់បរិយនៅតែនេះណាឃើញដាក់រូបសត្វមហារីកគឺការបើអាចបងប្អូនដាក់ជក់បរិយសុំតែតមមិនថយជក់បរិយណាហើយជាពិសេសតម្ងន់យើងដែលយើងចេះនិយាយថា BMI ណាឬក៏យើងយកស្មែតយើងវាស់ជុំវិញក្បាលពោះយើងធ្វើម៉េចក្បាលពោះយើងបរោះក្រោម90សង់ទីម៉ែត្រណានារីកោម85ឬ80សង់ទីម៉ែត្រណាធ្វើម៉េចក្រោមបានអានឹងគឺល្អតែមិនចឹងទេយើងមានបញ្ហាអាចទេនឹងអាចមិនមែនថាយើងនឹងកើតទេយើងប្រហែលអាចមានរោគមហារោគមហារីកផ្សេងផ្សេងឬក៏សុខភាពយើងមិនល្អអាចកើតរោគផ្សេងផ្សេងហើយមួយទៀតការជក់ហូបស្រាគឺញ៉ាំទៅតាមដូចថាបន្តិចបន្តួចបានគាត់តែសុបាយកុំញ៉ាំឡើងជោគខ្លួនណាឡើងសង្វឹងឡើងអីក្អួតអីនឹងអានឹងអត់ល្អទេបាទហើយអាចសំខាន់គឺថាប៉ឹងគេថាបើពាក្យបារម្ភវាចេះនិយាយថាអានឹងគេថាយើងអាច balance ដែរណាយើងញ៉ាំបាទអត់ប្រយ័ត្នថាជាពិសេសបើយើងមានប្រវត្តិថាពុកម្ដាយឆ្លងមានមហារីកខ្ញុំជួននេះខ្ញុំឥឡូវខ្ញុំមានដាក់ពីគ្រូបងប្អូនខ្មែរថាអាយុ40អីទៅគ្រូមកដុកទ័រសំថតមួយមិនបាច់ចាំដល់50ទេព្រោះខ្លាចវាអាចមានណាបងយូយូមានជួបមួយដែរណាខ្លះអាយុមិនដល់50ផងមានផូលីប៉ារ៉ាបាទប៉ុន្តែខ្ញុំសូមបើកន្លែងនិយាយពីបន្តពូជពីពូជពងមានមហារីកហ្នឹងណាបើតាមការសិក្សាស្រាវជ្រាវគឺថាភាគរយតិចណាដូច្នេះសូមបងប្អូនគោមានការព្រួយបារម្ភគឺថាប្រភេទហ្សែនមួយហ្នឹងគឺថាមាន 11% ទេដែលអាចនឹងកើតហើយប្រភេទហ្សែនមួយទៀតគឺថា 5% ហ្នឹងបណ្ដំទៅដល់គេហៅថារោគសញ្ញាលីងណាលិនយ៉ាលិនរស្សញ្ញាហ្នឹងបាទគឺថាមាន 5% ប៉ុន្តែគឺថាភាគរយតិចដែរដូច្នេះបើសិនជាបងប្អូនមាននេះអពុកកាលណាយើងការពារទៅជារឿងមួយល្អហើយអាចតែឆែកទៅបាទគឺជារឿងមួយហើយមួយទៀតដោយសារការដែលយើងបើសិនយើងចង់ការពារកុំឲ្យកើតជំងឺហ្នឹងជាពិសេសនៅសម័យនេះគឺបច្ចេកវិទ្យាគឺរីកចម្រើនខ្លាំងដូចជាយើងមានប្រើ microwave microwave ហ្នឹងគឺថាគ្រោះថ្នាក់បំផុតបើសិនជាបងប្អូនអត់ចេះប្រើដូចជាcontainer ដែលយើងប្រើដាក់សម្រាប់ hit food ហ្នឹងសម្រាប់កម្ដៅហ្នឹងផ្លាស្ទិកមួយចំនួនគេមិនអនុញ្ញាតឲ្យប្រើនៅក្នុង microwave ទេប៉ុន្តែបងប្អូនយើងអត់យល់ឲ្យតែឃើញផ្លាស្ទិកចិត្តតែយកទៅដាក់ម្ហូបអាហារហើយដាក់នៅក្នុង microwave កម្ដៅបើណាកម្ដៅខ្លាំងទៅធ្វើឲ្យផ្លាស្ទិកហ្នឹងវាចេញជាតិគីមីម្យ៉ាងដែលដូចខ្ញុំនិយាយខាងដើមមិញហ្នឹងដែលធ្វើឲ្យមានជំងឺមហារីកហ្នឹងពេលយើងញ៉ាំចូលទៅវានៅក្នុងពោះវៀនរបស់យើងហ្នឹងវាងាយនឹងជ្រាបចូលក្នុងពោះវៀនយើងហ្នឹងអញ្ចឹងបានជាគេថាញ៉ាំជាតិផ្លាស្ទិកច្រើនមកកើតមហារីកហ្នឹងគឺដោយសារក្នុងជាតិគេហៅថាអ៊ីនដូលហ្នឹងគេរកឃើញនៅក្នុងកស៊ូជាតិកស៊ូជាតិផ្លាស្ទិកជាតិកស៊ូគ្រប់ប្រភេទផ្លាស្ទិកហ្នឹងគេឆែកទៅវាមានអ៊ីនដូលហ្នឹងអញ្ចឹងបានគេចិត្តឆ្ងល់ថាហេតុអីបានជាក្នុងអ្នកដែលញ៉ាំសាច់ច្រើនហ្នឹងធ្វើឲ្យកើតជំងឺមហារីកហ្នឹងបើគេយកទៅពិនិត្យមកគឺមានអាសារជាតិគេហៅថាអ៊ីនដូលហើយជាមួយភីរីឌីនហ្នឹងហើយដល់នេះក៏ផ្នែកដែលគេអ្នកសិក្សាស្រាវជ្រាវផ្នែកចំណីអាហារគេឆែកមើលទៅគេឃើញអាសារជាតិហ្នឹងហើយបានគេដឹងថាអូមកពីអាសារជាតិហ្នឹងហើយដែលវាធ្វើឲ្យខ្លាចទៅជាជំងឺមហារីកណាដូច្នេះបងប្អូនកាលណាប្រើ container អីហ្នឹងគួរតែបើសិនជាតាមពិតទៅស្រុកនេះបើសិនបើនៅយើងអរ container ណាប្រភេទណាដែលយើងអាចប្រើក្នុង microwave បានគេសិតតែមានតើគេដាក់គេ BPA free អីចឹងជាតិនេះណាប៉ុន្តែចំពោះខ្ញុំទោះបីគេដាក់អញ្ចឹងមែនពួកខ្ញុំក៏មិនមានជំនឿអីប្រហែលព្រោះនេះជាក្រុមហ៊ុនគេផលិតណា
ដាក់ឲ្យតែបានថាសថាសទៅដើម្បីឲ្យអតិថិជនប្រើហ្នឹងប៉ុន្តែបើយកល្អមហឹកហ្នឹងគេមានប្រើប្រភេទ W ដូចជាកែវជា glass នេះជាជាជីត glass ហ្នឹងអានឹងប្រើជាមិនសូវជាប៉ះពាល់អីក៏បានបាទអូខេអត់ទេខ្ញុំបន្ថែមបន្តិចឯងបន្តិចបងប្អូនបញ្ជាក់បន្តិចអំពីខ្លាញ់ដែលយើងប្រើប្រាស់ហ្នឹងណាបាទបាទព្រោះការបន្លែផ្លែឈើយើងនិយាយឲ្យដដែលដែរទេថាម៉េចកុំឲ្យខ្លាញ់តិចសុខចិត្តជាខ្លាញ់ចោលហ៎តែជាពិសេសសាច់មន់សាច់ជ្រូកសាច់អីជាខ្លាញ់ចោលហ្នឹងណាជាពិសេសញ៉ាំត្រីឲ្យច្រើនបន្តិចទៅចុះដូចថយសាច់ក្រហមញ៉ាំត្រីច្រើនទៀតណាតែខ្លាញ់គេថាមានពពួក2ក៏តែយើងក៏យើងដឹងដែរណាព្រោះថារបស់ពពួកខ្លាញ់ជ្រូកខ្លាញ់អីអាណាតែកក់នៅក្នុងសាច់តន្ត្រីភាពធម្មតាហ្នឹងបាទគួរតែកុំញ៉ាំណាហើយនិយាយបាញ់មិញនេះគេថាជាតិស្ករគេតមបន្តិចទៅជាតិស្ករកុំឲ្យប្រៃច្រើនពេកហើយឥឡូវនេះវាមានប្រូបាយតិចទៀតគឺតាមការសិក្សាគេថាប្រូបាយតិចពវៀនមេរោគដែលនោះនៅពវៀនយើងធំណាបើយើងញ៉ាំបានល្អណាហើយគេជួយអាចនឹងជួយការពារដែរណាប៉ុន្តែសំរួមសំនៃការគុំសំអាយុជាមួយនឹងញ៉ាំបន្លែផ្លែឈើច្រើនបាទអានឹងគឺសំខាន់ព្រោះបន្លែផ្លែឈើខ្ញុំនិយាយទៀតមកពាក្យមួយម៉ាត់ពាក្យសាមញ្ញគេហៅ super food មកបន្លែផ្លែឈើយ៉ាងនេះបាទតែប៉ុណ្្នឹងសម្រាប់ថែមប៉ុណ្្នឹងលោកសិតក៏ឯងកន្លែងដែលប្រើលោកសិតតែមានប្រសាសន៍ថាយើងប្រើ probiotic ហ្នឹងគឺស្មើនឹងយើងញ៉ាំចិត្តសាយហ្នឹងហើយកាលណាដែលយើងញ៉ាំចិត្តសាយឬក៏ probiotic ហ្នឹងវាធ្វើឲ្យយើងនឹងកាត់បន្ថយការក្តៀនកាលណាកាត់បន្ថយការក្តៀនអាសារជាតិដែលធ្វើឲ្យមហារីកហ្នឹងក៏វាអត់មានឱកាសដើម្បីនឹងជ្រាបចូលទៅក្នុងពោះវៀនរបស់យើងដូច្នេះខ្ញុំទទួលស្គាល់ការប្រើប្រូបាយោទិកខ្ញុំទទួលស្គាល់គឺជាហេតុផលល្អបាទខ្ញុំជម្រាបថាប្រូបាយោទិកនេះគឺតែបើយើងញ៉ាំបន្លែដែលមានសារជាតិសរសៃច្រើនណាគឺវាជាបន្លែអស់ហ្នឹងគឺថាវាមានជាតិសរសៃបាយជាតិសរសៃហ្នឹងគេហៅ prebiotic ណាគឺជាចំណីហារបស់ probiotic អាមេរោគពលធម្មបើកាលយើងញ៉ាំទៅបានអាមេរោគហ្នឹងគឺធ្វើឲ្យជាតិសរសៃរំលាយខ្លះទៅជាវីតាមីន K វាទៅជួយបង្កើតដូចថាជាតិសរសៃហ្នឹងឲ្យរលីស្រួលមកយើងបាត់ជើងណាបាទអញ្ចឹងបើមានតំណាក់តំណងគ្នាអញ្ចឹងបើពាក្យពីសរសៃថា prebiotic និង probiotic ណាអា prebiotic គឺជាតិសរសៃដែលបងជម្រាបបានមិញណាហ្នឹងបាទបាទអូខេអរគុណបងបាទអរគុណបងអរគុណលីពេញតាសំណួរចុងក្រោយការព្យាបាលនឹងការតែតមខ្លួនតើព្យាបាលជំងឺទាំងនេះវាអាចធ្វើយ៉ាងម៉េចខ្លះហើយនឹងការតែតមខ្លួនដោយរបៀបណាបាទសូមជឿការព្យាបាលគេថាស៊ីសងដូចយើងបាននិយាយលេងចំបាញ់អញ្ចឹងលុយហើយណាគេថាស៊ីសងនឹងប្រូលីតនឹងប្រូលីតនឹងវាប៉ុណ្ណាហើយណាបើវាគាត់តែតូចនៅឡើយទេកាត់ទៅយកទៅពិនិត្យទៅអត់ទាន់ជារៀលដល់ទៅជាកោសិកាមហារីកទេវាអត់បញ្ហាទេពីឆ្នាំយើងទៅឆ្លោះម្ដងពីឆ្នាំយើងទៅឆ្លោះម្ដងណាហើយបើប៉ះសិនជាចៃដន្យវារៀលបាត់ហើយណាវារៀលតលដំណាក់កាលណាបាទណាអានឹងគឺតែគេត្រូវការវះកាត់ណាបើថាដំណាក់កាលត្រឹមតែម្ដុំកោសិកាពវៀននឹងទេគេនឹងកាត់ចោលកន្លែងហ្នឹងបាទកាត់ត្រឹមហ្នឹងគេតពវៀនយើងវិញទៅណាហើយយើងទៅលេងបញ្ហាអីទៀតតែបើដល់តែរៀលខ្លាំងទេអានឹងមានតាមកលៈទិសៈវាណាបើថាបើថាវារៀលខ្លាំងពេកទីហោគេហៅកលៈទី1អា state A ហ្នឹងគេថាវានៅតែប្រជុំវិញហ្នឹងតែបាទយើងអាចរស់នៅ 95% គឺអត់បញ្ហាតែគេកាត់ចោលទៅយើងគឺ 95% គឺថាដូចជាសះស្បើយប៉ុន្តែកលៈទិសៈមួយទៀតណាដំណាក់កាលមួយទៀតណាវាចាប់រៀលនៅពវៀនច្រើនកន្លែងណាអាហ្នឹងអាចគេព្យាបាលទៅអាចកម្មរស្មីផងហ្នឹងឬក៏ថ្នាំលេបអីផងហ្នឹងគឺអាច 85% យើងអាចជាប៉ុន្តែដំណាក់កាលមួយទៀត
កណ្ដាវារៀលតបាល់កាន់តែខ្លាំងឡើងមែនតើណាមួយជុំវិញកោសិកាអានេះដល់រៀលតបាល់ពវៀនខ្លាំងខ្លាំងពេកអាកម្រាស់ពវៀនប្រមាណវារៀលតបាល់ហ្នឹងគេអាច 80% ដល់កលៈមួយទៀតគេរៀលដល់ដល់អាគេហៅកណ្ដាកូនកណ្ដោយឯលីមស្នូតថ្មីយើងមិនដឹងហៅអីលីមស្នូតគេហៅកលៀនណានឹងបាទកូនកណ្ដោដល់កូនកណ្ដោកូនកណ្ដោនឹងកលៃនឹងគេកលៃកោសិកាអត់ទៅឡើយដែរកងតបរបស់យើងបាទកងតបរបស់យើងកន្លែងនេះបើថារលាកដល់កលៀកតកៀកដល់អីទៅអាហ្នឹងគឺការលាប់ទៅណាហើយរហូតដល់បធ្ងន់មែនតើទៀតអាហ្នឹង35ទៅ60%គេអាចព្យាបាលណាហើយដល់តែបរិលដល់តែថ្លើមដល់តែសួតដល់តែពេញទៀតអាហ្នឹង 10% ឯងហ្មងបាទដំណាក់កាលទី4ហើយបាទចែកចូលដល់ដំណាក់កាលទី4ហ្នឹងបាទដំណាក់កាលទី4តែដល់អាថៅបើថាមហារីកនៅចិត្តគុលកន្លែងរុនគូតយើងកសាលគូតយើងអានឹងទីជើងមិនពីនេះបែបជើងទីកាត់ចោលបានពលវាមិនតាន់រៀលដាលយើងគ្រប់ពាក់គេហៅពាក់អាផ្លោកម្យ៉ាងណាបាត់ជើងតាមផ្លោកណាបាទតាមក៏ផ្លោកដែរបាទតែជួនបាទខ្ញុំអាចគាត់ជិះទូទូអញ្ចឹងចោលឲ្យបងទីពេញតែបកស្រាយច្បាស់ឲ្យជ្រៅជ្រះកន្លែងការព្យាបាលណាបាទបាទតាមពិតទៅការព្យាបាលហ្នឹងយើងក៏បងប្អូនក៏មិនបាច់ទៅខំស្វែងយល់អីប្រហែលដែរព្រោះនេះជាការងាររបស់ដុកទ័រទេយើងគាត់និយាយសាសាដើម្បីឲ្យបងប្អូនដឹងថាអូគេធ្វើយ៉ាងម៉េចភាពអាចយ៉ាងម៉េចគាត់ថាបាទបើសិនជាដូចលោកអសិទ្ធិការីមានសាសាអញ្ចឹងដំណាក់កាលទី1ហ្នឹងគឺមានឱកាសច្រើនបំផុតគឺដល់80ទៅ 95% មានឱកាសនឹងជាសះបើស្អីយើងដឹងយើងទៅព្យាបាលបានឆាប់អញ្ចឹងណាដូច្នេះត្រឡប់ទៅត្រឡប់មកគាត់ដដែលគឺថាមានតែវិធីយើងតាមដានសុខភាពរបស់យើងឲ្យវាជាប្រចាំធ្វើយ៉ាងម៉េចដើម្បីឲ្យយើងបានទៅជួបដុកទ័របានឆាប់អានឹងឱកាសដែលយើងបានរួចផុតពីជំងឺហ្នឹងគឺពោះបាទតែប៉ុណ្ណឹងការព្យាបាលហ្នឹងគឺដូចលោកអសិទ្ធការីមានប្រសាសន៍អញ្ចឹងគឺត្រូវហើយបើអីដំណាក់កាលថ្មីហ្នឹងគេប្រើប្រភេទព្យាបាលហ្នឹងគឺថាគេប្រើកោសិកាគេហៅកោសិកាគេហៅកោសិកាដើមអីដើម្បីចូលទៅទប់ស្កាត់ដើម្បីកុំឲ្យមហារីកនឹងវារីករាលដាលថែមណាបាទទឹមនឹងមានប្រហែលជា10ឆ្នាំក្រោយនេះគេហៅ immunity immunotherapy ពីអង់គ្លេស immunotherapy បាទអានឹងបាទអូខេអរគុណបងអរគុណបាទអរគុណ